បានប្រគេនផាត់ចំពោះព្រះធម្មាលង្ការមុនីច័ន្ទសុជុននិងមានសទ្ធាជ្រះថ្លាបានចូលរួមទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាផងដែរ លោកអ្នកសប្បុរសជាទីមេត្រីកាលពីថ្ងៃសុក្រ៣កើតខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ២៥៦៦ត្រូវនៅថ្ងៃទី១៤ខែឧសភាឆ្នាំ២០២១វត្តប្រាសាទសក្តិណាខ្ចាស់ត្រូវបានអភិវឌ្ឍតាមគោលការណ៍៣យ៉ាងធំៗរបស់វត្តគឺអប់រំផ្សព្វផ្សាយនិងកសាងក្នុងនោះពុទ្ធបរិស័ទដែលនៅក្នុងក្រុងហ្វីឡាដែលហ្វៀសហរដ្ឋអាមេរិកបានប្រគេនផាត់ ចំពោះព្រះធម្មាលង្ការមុនីច័ន្ទសុជុននិងមានសទ្ធាជ្រះថ្លាបានចូលរួមទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានាផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី១ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង 1 ដុល្លារ 5 កាក់និងចូលរួមចាក់ដី១ឡានតម្លៃ 25,000 រៀលស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈ ពលៈកំបីឃ្លៀងឃ្លាតឡើយសុខខោបញ្ញាសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ